ករណីលួចស្លាកលេខរថយន្តបាទយើងឃើញថាបាទយើងឃើញថាសមត្ថកិច្ចគឺបានក្របួចចាប់បាទគឺជនក្រុមលួចស្លាកលេខរថយន្តអស់លក្ខបាទគឺនៅក្នុងខណ្ឌរិស័យកែវតែម្ដងគឺជនសង្ស័យចំនួន2នាក់ត្រូវបានសមត្ថកិច្ចប៉ុស្តិ៍រិស័យកែវខកខ្លួននៅចំណុចផ្លូវខាងសូរិនបាទក្រុម7ភូមិបឹងសាឡាងខណ្ឌរិស័យកែវកាលពីវេលាម៉ោង 2:30 នាទីរំលងអាធ្រាត្របាទឈានចូលថ្ងៃទី3សីហា2015នេះគណៈដែលជនសង្ស័យទាំង2នាក់កំពុងតែធ្វើសកម្មភាពលួចគាស់ស្លាកលេខរថយន្តតែម្ដងបាទអញ្ចឹងគឺចាប់ខ្លួនពេលដែលកំពុងតែធ្វើសកម្មភាពតែម្ដងបាទលោកទៀងច័ន្ទសាដែលជាអធិការខណ្ឌរិស័យកែវបាទបានដឹងថាជនសង្ស័យទាំង2នាក់បាទទី1គឺមានឈ្មោះខៀវសុភ័ក្របាទភេទប្រុសអាយុ34ឆ្នាំហើយនិងឈ្មោះហេងសុភ័ណ្ឌភេទប្រុសអាយុ36ឆ្នាំលោកបន្តថាលោកបានបន្តថាជនសង្ស័យទាំង2នាក់ត្រូវបានឃាត់ខ្លួនគណៈកម្លាំងកំពុងល្បាតទើបឆែកឆេររកឃើញស្លាកលេខរជនចំនួន2គូបច្ចុប្បន្នជនសង្ស័យទាំង2នាក់កំពុងតែត្រូវបានឃាត់ខ្លួនជាបន្តអាសន្ននៅអធិការដ្ឋានខណ្ឌរិស័យកៅដើម្បីកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការបាទ